ជម្រាបសួរស្វាគមន៍មកកាន់ Channel Telegram លឹមសន្តិភាពអ្នកនិពន្ធនិង Channel YouTube Pheap Motivation ថ្ងៃនេះខ្ញុំចង់និយាយអំពីគោលដៅជីវិតប្រសិនបើអ្នកកំណត់គោលដៅសូមកំណត់ឲ្យខ្ពស់ព្រោះបើអ្នកមិនអាចទៅដល់គោលដៅក៏អ្នកបានដើរដល់ពាក់កណ្ដាលផ្លូវដែលអាចចាត់ទុកថាជាជោគជ័យជាងអង្គុយសង្កត់មិនធ្វើអ្វីបើអ្នកមិនកំណត់គោលដៅអ្នកក៏នឹងគ្មានកម្លាំងចិត្តដើរទៅមុខដែរ ខ្ញុំធ្លាប់កំណត់គោលដៅត្រូវអានឬមួយក៏ស្ដាប់សៀវភៅឲ្យបានបីក្បាលក្នុងមួយអាទិត្យជាក់ស្ដែងខ្ញុំអត់មានពេលស្ដាប់សៀវភៅបីក្បាលក្នុងមួយអាទិត្យទេខ្ញុំអាចធ្វើបានត្រឹមតែមួយក្បាលឬមួយក៏ពីរក្បាលក្នុងមួយអាទិត្យឬមួយក៏ក្នុងមួយខែខ្ញុំនិយាយអំពីសៀវភៅ ព្រោះការកំណត់ខ្ពស់ជួយរុញយើងឲ្យដើរទៅមុខបើកំណត់គោលដៅខ្លីពេកណានឹងធ្វើឲ្យយើងនឹងងាយសម្រេចបានហើយប្រើពេលវេលាអង្គុយខ្ជិលបន្តទៀតផ្ទុយទៅវិញពេលយើងកំណត់គោលដៅខ្ពស់យើងក៏ចង់ដើរទៅដល់គោលដៅនោះទោះជាយើងទៅមិនដល់ក៏ដោយតែយើងបានទៅដល់ទីខ្ពស់មួយដែលអ្នកខ្លះមិនបានទៅដល់ដែរ ការផ្ដល់ទម្លាប់កំណត់គោលដៅខ្ពស់ដល់ខ្លួនឯងណាអ្នកនឹងឃើញថាអ្នកនឹងមានកម្លាំងចិត្តដើរទៅមុខរាល់ថ្ងៃខុសពីមនុស្សដែលមានអារម្មណ៍តែលតោលប៉ែលប៉ោលគ្មានគោលដៅច្បាស់លាស់ប្រសិនបើអ្នកមិនឃើញថាខ្លួនណាអត់មានគោលដៅក្នុងជីវិតឬក៏រាល់ថ្ងៃនេះអត់ដឹងថាគួរកំណត់អ្វីជាគោលដៅជីវិតបើគ្មានអ្វីធ្វើទេសូមយកសៀវភៅមកអានមិនយូរទេអ្នកនឹងរកឃើញគោលដៅជីវិតរបស់អ្នក